ពេលហ្នឹងគឺធ្លាប់មែនពួកអីគាត់និយាយប្រាប់ថាប្រាប់យើងត្រង់ត្រង់ណាថាពួកគាត់អត់មានលុយទេអញ្ចឹងបើសិនជាឯងឲ្យយើងសម្រាប់បានប៉ុណ្្នឹងហើយរកការងារធ្វើទៅអ្នកប្រាប់អារម្មណ៍ពេលហ្នឹងគឺនិយាយអត់ចេញវាអួលដើមកហ្មងពេលឮថាជោគហ៊ានបើឯងស្រឡាញ់ការសិក្សាខ្លាំងទៅពេលឮថាជោគហ៊ានអញ្ចឹងហើយណាមួយយើងអត់ដែលគេថាចង់ជំនះតែពួកអីគាត់ថាជោគហ៊ានពួកដែរស្អាតតែគាត់អត់មានលុយពួកយើងឃើញមែនថាគាត់អត់មានលុយអញ្ចឹងយើងក៏អត់ជំនះថាអត់មានលុយក៏ត្រូវតែទៅដែរមិនជំនះជាមួយគាត់ទេប៉ុន្តែយើងបែរជាហៅរកវិធីសាស្ត្រដែរធ្វើម៉េចដើម្បីឲ្យយើងអាចរៀនបន្តបានប៉ុន្តែដោយសារតែចិត្តចង់អញ្ចឹងក៏តស៊ូទៅបីជាទៅឲ្យមានម៉ូតូជិះទៅជាមួយគេញ៉ាំបបាអរស់នៅភ្នំពេញបាក់របស់យើងក៏ស៊ូដើម្បីរៀនអញ្ចឹងរៀនប្រមាណដែរជាកូនពៅម្នាក់នៅក្នុងចំណោមបងប្អូន7នាក់ក្នុងគ្រួសារមួយដែលមានជីវភាពខ្វះខាតមកពីភូមិជ្រោយមិត្រីខេត្តកណ្ដាលសប្ដាហ៍អភិនីកំពុងសិក្សាជំនាញផ្នែករដ្ឋបាលជានិស្សិតឆ្នាំទី2នៃសាកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនិងបច្ចេកវិទ្យានៅរាជធានីភ្នំពេញអភិនីបានរៀបរាប់ពីការតស៊ូនៅក្នុងការសិក្សារៀនសូត្រទម្រាំទៅនាងអាចមករៀនបន្តនៅទីនេះដោយនាងបានឆ្លងកាត់នៅរឿងរ៉ាវជាច្រើនរហូតគិតថានាងស្ទើរតែគ្មានលទ្ធភាពដើម្បីមកបន្តការសិក្សាតាមក្តីស្រមៃនៅទីក្រុងភ្នំពេញនោះទេពីដើមមកគឺបញ្ហាឧបសគ្គខ្លាំងជាងគេគឺបញ្ហារឿងថវិកាព្រោះយើងទៅចូលរៀនយើងត្រូវបង់ថ្លៃបើយើងអត់បង់ថ្លៃគេអត់ឲ្យយើងរៀនទេហើយបន្ទាប់មកហើយណាមួយខ្ញុំត្រូវរៀននឹងពីអ្នកបងប្អូនជាប់គ្នាទៅរៀនមួយគ្នាតាំងពីថ្នាក់ទី1រហូតដល់ថ្នាក់ទី2អត់ដៃបាយគ្នាទេព្រោះអីយើងចូលរៀនមួយគ្នាអញ្ចឹងពេលយើងបង់សាលាយើងបង់គួបបង់គេបង់មួយយើងបង់ពីរអញ្ចឹងវាផលពិបាកទាំងទៅឲ្យប៉ាម៉ាក់ពិបាកទាំងខ្លួនឯងខូចចិត្តដែរអត់សូវមានលុយដូចគេបានរៀនឬក៏បានប្រើប្រាស់ហើយល្អប៉ុន្តែយើងអត់ដូចចិត្តខ្លាំងទេព្រោះផលិតភាពយើងប៉ុណ្ណាគឺប៉ុណ្ណឹងបណ្ដាអលហំទីលាដែរខាងសាលាគេជួយយើងបានជ្រើសបីគេដឹងថាយើងអត់សូវមានលុយអញ្ចឹងគេជួយយើងឲ្យរៀនគេជួយបងម្នាក់ទៅហើយម្នាក់ទៀតប៉ាម៉ាក់អីក៏ខំរនតិចមកឲ្យគេបងម្ដងដូចព្រោះខាងសាលាគេស្រួលដែរដឹងថាយើងអត់មានអញ្ចឹងគេអត់ទាទាំងអស់ទេគេឲ្យយើងបងតាមផលិតភាពយើងមានបានប៉ុណ្ណាឲ្យគេប៉ុណ្្នឹងគេយកទាំងអស់រងថ្ងៃហ្នឹងវាទៅហ្នឹងតាមជាមួយពួកម៉ាក់ទេពួកម៉ាក់គេមានម៉ូតូគេហាយចឹងទៅហើយទៅមកពេលថ្ងៃសៅរ៍ថ្ងៃអាទិត្យមកជួយម្ដាយមីងហ្នឹងលក់អដែងគ្រឿងជាន់ណាគេឲ្យទៅ 20,000 ទៅយកទៅគ្រប់គ្រង5ថ្ងៃហ្នឹងបានថ្ងៃសៅរ៍ថ្ងៃអាទិត្យមកវិញម្ដងទៀតអញ្ចឹងគាត់បានរងថ្ងៃហ្នឹងណាតាមពិតឧបសគ្គអត់មានលុយហ្នឹងវាបញ្ហាដែរប៉ុន្តែវាអត់សំខាន់ខ្លាំងដល់ថ្នាក់ដែរឲ្យយើងថាអត់លុយអត់ទៅរៀនអត់កើតអត់ទៅរៀនហ្មងឯងពួកអីពេលខ្លះធម្មតាយើងនៅផ្ទះអាចហូបអីបានតិចតួចយើងទៅសាលាមិនបាច់ទៅចាយលុយទៀតទេអញ្ចឹងវាអាចជួយយើងបានតិចដែរកន្លែងហ្នឹងកន្លងមកអភិនីគឺជាសិស្សដែលតែងតែទទួលបានលទ្ធផលល្អនៅក្នុងការសិក្សារៀនសូត្រហើយតែងតែទទួលបានការជួយជ្រោមជ្រែងពីសាលាជាហោហែមកដល់ពេលបច្ចុប្បន្ននាងក៏នៅតែខិតខំរៀនសូត្ររហូតទទួលបានអាហារូបករណ៍ 100% ពីសាកលវិទ្យាល័យផងដែរលក្ខខណ្ឌនៃការទទួលបានអាហារូបករណ៍ហ្នឹងទី1គឺយើងត្រូវប្រឡងដើម្បីទទួលបានអាហារូបករណ៍ 100% បន្ទាប់មកពេលយើងចូលរៀនគឺគេតម្រូវឲ្យយើងមានពិន្ទុ
ចាប់ពី80ឡើងដើម្បីឲ្យទទួលបានអាហារូបករណ៍ 100% តែបើយើងហ៊ានអត់សូវប្រកែកឬក៏បានបន្ទុកចាប់ពី80ចោះគេឲ្យយើងបង់ 30% ឬក៏ 50% ចំពោះការហ៊ានវិញអាឡាំទេឡេសសាលាបានផ្ដល់ទំនុកចិត្តដល់ខ្ញុំច្រើនដែរដែលធ្វើឲ្យខ្ញុំកាន់តែខិតខំប្រឹងប្រែងកាន់តែច្រើនហើយនឹងអត់ឲ្យមានការរាកថយក្រោយឬក៏មានតែអារម្មណ៍ថាទៅមុខរហូតបើឯងស្លាប់ដោយភាពកក់ក្ដៅនឹងយកចិត្តទុកដាក់ចំពោះសិស្សច្រើននិយាយទៅពួកវានេះមានសំណាងតាំងពីតូចតាំងពីនៅរៀនដើមពូលគេសាលាខ្មែរណាគេបានហារូបកតាំងពីក្មេងមកប្រពន្ធតាំងពីឆ្នាំទី4មកហើយបានវាចេះតែលឿនមករហូតមកនិយាយត្រង់ទៅហ្នឹងណាយើងនិយាយអស់កែយើងណានឹងខាងគ្រូខ្មែរមកឆ្នាំទី5យើងមកចូលខាងនេះទៀតបានគ្រូតាមយើងក៏ជួយតទៅទៀតទៅមួយឆ្នាំជួយម្នាក់មួយឆ្នាំជួយម្នាក់បងប្អូនវាឆ្លេះគ្នាបានយើងបានមកដាក់ឆ្នាំបាននឹងនឹងយើងរករឿងយកអេសំអង្ទួនពជាពេលទៅណារបានប៉ណ្ណាយើងស្បងប៉ណ្ណឹងទៅតម្រូវបានមួយឆ្នាំហ្នឹងបងម្ដងតិចដឹងតិចសិនបើទោះបីជាមិនត្រូវបងថ្លៃសាលាតែអ្វីដែលនាងនៅតែបរំនោះគឺការចំណាយផ្សេងៗក្នុងកំឡុងពេលនៃការសិក្សានៅទីក្រុងភ្នំពេញសម្រាប់ការសិក្សានៅភ្នំពេញមានផលលំបាកច្រើនពួកឯងយើងត្រូវទៅនៅនោះនៅម្នាក់ឯងហើយនៅម្នាក់ឯងហើយនៅផ្ទះជួលធ្វើការបង់ថ្លៃបន្ទប់ធ្វើការហូបចុកអីគឺពិបាកមែនទែនពីដំបូងគិតដែរពួកឯងគិតថាបើខ្ញុំបានទៅរៀនបានអាហារូបករណ៍ 100% ហើយតែតែខ្ញុំត្រូវរស់នៅមិនខ្ចីទៅបន្ទប់ជួលមានលុយណាទៅជួលបន្ទប់ហើយទៅរស់នៅនឹងមានអីហូបអីហូបចឹងធ្លាប់គិតដែរបន្ទាប់មកអឺបានពូខ្ញុំហ្នឹងគាត់អ្នកលក់គ្រឿងជួលមែនអាអាជីវកម្មធំដុំអីទេប៉ុន្តែគាត់ទឹកចិត្តគាត់វាមានខ្លាំងចំពោះយើងដែលស្អាតតែអនិតយើងដែលជាកូនអ្នកក្រហ្នឹងគាត់ថាឲ្យខ្ញុំហ្នឹងទៅជួយកោះលក់ទៅថ្ងៃសៅរ៍ថ្ងៃទឹកធម្មតាយើងហ៊ានតាថ្ងៃច័ន្ទដល់ថ្ងៃសុក្រទេអញ្ចឹងថ្ងៃសៅរ៍ថ្ងៃទឹកឲ្យខ្ញុំហ្នឹងមកស្រុកវិញដើម្បីជួយកោះលក់ហើយគាត់ឲ្យថាវិការយើងទៅទៅចាយសម្រាប់មហាទិត្យមហាទិត្យទៅបានជាប្រហែល 3-40,000 អីតាមសម្រាប់មហាទិត្យថ្លៃសាំងថ្លៃអីតែបើសិនជាផ្ទះជួលអីជួនកាអត់មានលុយអីគាត់ចេញឲ្យដែរយឺតអរគុណទឹកចិត្តគាត់ខ្លាំងបងបានបងខ្លាបានពូខ្លាបានបងប្អូនខ្ញុំខ្លាអីទៅម្នាក់បន្តិចម្នាក់បន្តិចដើម្បីឲ្យជួយ3រៀនបានដោយសារតែបញ្ហាជីវភាពឪពុកម្ដាយរបស់អាហ្វីនីក៏ធ្លាប់បានសុំឲ្យនាងផ្អាកការសិក្សាព្រោះពួកគាត់គ្មានលទ្ធភាពដើម្បីឲ្យនាងនឹងបងស្រីទៅបន្តការសិក្សាប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏នាងនៅតែមិនបោះបង់ហើយព្យាយាមរកដំណោះស្រាយដើម្បីអាចបន្តការសិក្សាទៅមុខទៀតប្រាប់វាម្ដងក៏ដោយឈប់ថាលទ្ធភាពម៉ែហ្នឹងហើយនាងពុកតរួចទេពួកពុកហាញ់ជឿណាស់មួយឆ្នាំជឿចូល2ដងទៅ3ដងអញ្ចឹងហាញ់ឈប់ដល់វាតាំងម៉ែខ្ញុំគេថារៀនរៀនថ្ងៃណាយើងដល់ថ្ងៃហ្នឹងមកចាំគិតថ្ងៃហ្នឹងទៅទៀតតើវាថាចាស់ចេះធំទៅចេះធំធំមែនវាចេះតែធំខ្លួនឯងមកទៅរៀនប៉ុណ្ណាពួកវានឹងរៀនណាអត់មានលុយចាយទេព្រលឹមឡើងបាយកោរួចទៅហើយវាដើរវាដើរពីនេះទៅនឹងវាដើរតែស្ដារគ្រូបរៀននេះលើនោះក៏ដើរដែរអត់មានកង់មានអីជិះគេទេដើរមកហត់ក៏រងថ្ងៃហ្នឹងដែរស្ដាយវាស្ដាយហួសវាស្ដាយមិនដែរទឹកចិត្តមិនដែរស្ដាយប៉ុណ្ណឹងតែខ្លួនវាស្ដាយប៉ុណ្ណាទៀតយើងគិតអញ្ចឹងណាប៉ុន្តែយើងលັດតិចវាទៅវាអត់ដល់មកទៅម្នាក់ទៀតឆ្នាំបាយនៅដល់ឡើងនឹងអត់មានទេអញ្ចឹងបានយើងថាធ្វើមិនបានតែម្នាក់នឹងចាស់មុនតបងបែបពីរអ្នកនឹងរៀនទាំងពីរអ្នកនឹងយំតាយំទាំងពីរអីម៉ែថាកុំឲ្យទៅទៀតណាយំទាំងពីរអ្នកនឹងហើយស្ដាយមិនអត់ស្ដាយនេះស្ដាយពេលហ្នឹងគឺធ្លាប់មែនពួកឯងក៏និយាយប្រាប់ថាប្រាប់យើងត្រង់ត្រង់ណាថា
ពួកគាត់អត់មានលុយទេអញ្ចឹងបើសិនជាឯងឲ្យយើងសម្រាប់បានប៉ុណ្្នឹងហើយរកការងារធ្វើទៅប៉ុន្តែដោយសារតែចិត្តចង់អញ្ចឹងកុំតស៊ូទៅបីជាទៅឲ្យមានម៉ូតូជិះទៅជាមួយគេញ៉ាំបបាអរស់នៅភ្នំពេញបបារបស់យើងក៏ស៊ូដើម្បីរៀនអញ្ចឹងវាបបាដែរអារម្មណ៍ពេលហ្នឹងចាអ្នកប្រាប់អារម្មណ៍ពេលហ្នឹងគឺនិយាយអត់ចេញវាអួតដើមកហ្មងពេលលើថាជប់រៀនអីសលេងការសិក្សាខ្លាំងទៅពេលលើថាជប់រៀនអញ្ចឹងហើយណាមួយយើងអត់ដែលគិតថាចង់ជំនះទេពួកអីគាត់ថាជប់រៀនពួកដែរសារតែគាត់អត់មានលុយពួកយើងឃើញមែនថាគាត់អត់មានលុយអញ្ចឹងយើងក៏អត់ជំនះថាអត់មានលុយក៏ត្រូវតែទៅដែរមែនជំនះជាមួយគាត់ទេប៉ុន្តែយើងបែរជាហៅរកវិធីសាស្ត្រដើរធ្វើម៉េចដើម្បីឲ្យយើងឯងរៀនបន្តបានឧទាហរណ៍ដូចជាសេកមើលព័ត៌មានថាមានសកលណាដែលអាចឲ្យអាហារូបករណ៍យើងទៅរៀនហើយធ្វើម៉េចធ្វើម៉េចដើម្បីឲ្យយើងឯងរស់នៅនឹងពេញបានធម្មតាដូចគេអញ្ចឹងយើងគាត់ឲ្យរកកន្លែងនឹងហើយមានអារម្មណ៍ថាពេលឃើញសកលវិទ្យាល័យប្រកាសភ្លាមថាឲ្យអាហារូបករណ៍ 100% គឺសប្បាយចិត្តហើយក៏ដាក់ពាក្យទៅហើយក៏បានជាប់អលហំទិលឡាអភិនីនំងស្រីម្នាក់ទីរបស់នាងគឺជាដៃគូរៀនសូត្រជាមួយគ្នាតាំងពីក្មេងរហូតមករហូតដល់ពួកគេបានបញ្ចប់ថ្នាក់ទី12ពួកគេទាំងពីរនាក់ស្រឡាញ់ការសិក្សារៀនសូត្រដូចគ្នាប៉ុន្តែដោយសារតែកត្តាជីវភាពពួកគេមិនអាចបន្តការសិក្សាទាំងពីរនាក់បាននោះទេបងស្រីរបស់អភិនីក៏សម្រេចចិត្តថាអាកការសិក្សាដើម្បីរកថវិកាជួយដល់គ្រួសារនិងដើម្បីផ្តល់ឱកាសឲ្យប្អូនស្រីបានទៅរៀនបន្តយើងធ្លាប់រៀនជាមួយគ្នាហើយទៅពេលទៅដល់ម្ពឹងយើងត្រូវឆ្ងាយគ្នាពីអ្នកបងប្អូនការតស៊ូមិនបោះបង់អវិនីសង្ឃឹមថានាងនឹងអាចរកបានការងារដ៏ល្អមួយនិងទទួលបានប្រាក់កម្រៃដើម្បីយកមកគ្រប់គ្រងគ្រួសារឲ្យបានល្អប្រសើរនឹងផ្ដល់ឱកាសឲ្យបងស្រីរបស់នាងត្រឡប់ទៅបន្តការសិក្សាវិញពេលរៀនចប់ខ្ញុំចង់រកការងារដែលល្អសម្រាប់រកការងារដែលល្អហើយនឹងមានប្រាក់ចំណូលដែលគួរសមសម្រាប់គ្រប់គ្រងគ្រួសារវិញហើយនឹងឲ្យបងស្រីម្នាក់ដែលគាត់បានជោគជ័យហើយឲ្យខ្ញុំបន្តការសិក្សានឹងឲ្យគាត់ទៅរៀនវិញខ្ញុំសូមអរគុណគាត់ខ្លាំងមែនតើដែលគាត់សុខចិត្តចូលរៀនដើម្បីឲ្យខ្ញុំរៀនបន្តហើយធ្វើការជួយប៉ាម៉ាក់ពួកអីប៉ាម៉ាក់ធ្វើអត់កើតទេគាត់ចេះចាស់អស់ហើយយើងអត់មានអីតែមានតែការអរគុណដល់គាត់ក្នុងនេះជាកូនស្រីម្នាក់អភិនីកថាក្មេងស្រីក៏ដូចជាក្មេងប្រុសគួរតែទទួលបានការអប់រំដូចគ្នាហើយនាងនឹងខិតខំជំនះបន្ថែមទៀតព្រមទាំងបានលើកទឹកចិត្តដល់បងប្អូនស្ត្រីមូស្លីមផ្សេងៗទៀតឲ្យខិតខំជំនះនិងដើម្បីបន្តនៅក្តីស្រមៃរបស់ខ្លួនតាំងចិត្តតាំងពីតើថារៀនឲ្យបានខ្ពស់សាលាការសិក្សាអត់និយាយរួមអត់ចង់ជប់រៀនទេចង់រៀនរហូតសម្រាប់ខ្ញុំខ្ញុំលើកទឹកចិត្តឲ្យបងបងស្រីស្រីឬក៏បងប្អូនស្រីស្រីទូបីទីជប់ទុកលំបាកខាងថាវិការឬក៏ខាងបញ្ហាផ្សេងផ្សេងនៅក្នុងគ្រួសារគាត់គឺជំរុញឲ្យគាត់គុំគិតថាចង់ផ្អាកការសិក្សាព្រោះឯការសិក្សាគឺសំខាន់មែនតើបច្ចុប្បន្ននឹងបើយើងអត់ចេះអីទេគឺពិបាកមែនតើអញ្ចឹងជំរុញឲ្យគាត់ទោះបីជាមានបញ្ហាអ្វីក៏ដោយត្រូវតែដើរទៅមុខពួកអីអល់ឡោះនឹងឲ្យពួកយើងនៅអ្វីដែលយើងមួយថ្ងៃទៅមួយថ្ងៃអល់ឡោះនឹងគិតគូរឲ្យយើងរហូត
អញ្ចឹងយើងគុំគិតថាអត់មានលុយចង់ផ្អាកការសិក្សាដោយខ្ញុំជាដើមពីដំបូងចង់ផ្អាកការសិក្សាប៉ុន្តែចំពេលដែរសាកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនៅបច្ចេកវិទ្យាគាត់ប្រកាសប្រាប់ថាគាត់នឹងផ្តល់អាហារូបករណ៍ដល់សិស្សក្រីក្រអញ្ចឹងវាជាឱកាសអញ្ចឹងអត់ឡប់បានបើកផ្លូវឲ្យយើងហើយអញ្ចឹងវាជាឱកាសអញ្ចឹងគាត់តែលឺអញ្ចឹងពួកខ្ញុំទៅហោទៅហោឲ្យដាក់ពាក្យដាក់អីឲ្យប្រឡងទៅវាបានជាប់អល់ហាំឌីលីឡាអញ្ចឹងពួកយើងអាចមានឱកាសច្រើនមិនថាពេលនេះឬក៏ទៅខាងមុខឱកាសនឹងមករយយើងឲ្យតែយើងបានខិតខំប្រឹងប្រែងព្យាយាមគឺមានឱកាសរហូតហើយមួយទៀតអ្នកខ្លះថាអត់មានលុយទេមិនបាច់ទៅរៀនទៀតទេឈប់រៀនទៅពួកអីនាំឲ្យគ្រួសារពិបាកគិតអញ្ចឹងគឺខុសហេតុអីពេលនេះយើងអត់មានលុយប៉ុន្តែពេលយើងរៀនចប់យើងខិតខំប្រឹងប្រែងទទួលបានលទ្ធផលល្អពេលយើងរកលុយវិញគឺជួយឲ្យគាត់វិញកាន់តែច្រើនជាងនេះពួកអីពេលយើងអត់រៀនការងារពិបាកពេលយើងអត់មានទទួលបានការអប់រំអញ្ចឹងភាគច្រើនគេការងារគឺគេរកអ្នកដែលចេះដឹងប៉ុន្តែបើយើងឈប់រៀនយើងអត់ចេះអញ្ចឹងការងារដែលយើងធ្វើភាគច្រើនប្រើកម្លាំងប្រើអីអញ្ចឹងវានាំឲ្យយើងហត់ហើយពិបាកដល់គ្រួសារទៀតពួកអីវាអត់សូវរកប្រាក់ចំណូលបានច្រើនតែបើសិនជាយើងបន្តសុទ្ធខំមួយឆ្នាំទៅពីរបីឆ្នាំទៅលទ្ធផលបានល្អអញ្ចឹងពេលយើងចូលធ្វើការគឺក៏បានល្អហើយទោះបីជាមានផលវិបាកអីខិតខំតិចទៀតទៅវានឹងបានល្អអ៊ីនសាអល់ឡោះ